សួស្តីប្រិយមិត្តអ្នកស្ដាប់យុតិមត្រីថ្ងៃនេះ Channel ខ្មែរ Drama បាននាំអារម្មណ៍បងប្អូនទៅសម្ដាប់នៅព័ត៌មានថ្មីមួយទៀតដែលមានចំណងជើងថាប្រូសូនីរំភើបចិត្តណាស់ក្រោយ Love Riya ទិញរថយន្តម៉ាក Lexus ឆ្នាំ2021យ៉ាងថ្មីស្រឡាងជូនដល់ខ្លួនបាទបងប្អូនប្រិយមិត្តចង់ជ្រាបកាន់តែច្បាស់សូមអញ្ជើញបងប្អូនប្រិយមិត្តទៅសម្ដាប់ជាមួយនឹង Channel ខ្មែរ Drama ដូចតទៅដោយប្រិយមិត្តជាច្រើនប្រកាសជាស្គាល់ពីវត្តមានអ្នកមេម៉ាយរូបស្រស់លាប់រីយ៉ាដែលរត់ថ្ងៃនេះអ្នកនាងបានរកឃើញអ្នកស្អំបេះដូងហើយប្រូសូនីដែលបងប្អូនតែងតែឃើញលោកជាមួយនឹងអ្នកនាងលាប់រីយ៉ាធ្វើដំណើរទៅណាមកណាជាមួយគ្នានិងតែងតែបង្ហាញពីភាពអែមល្ហែមចំពោះគ្នាតាមរយៈការបង្ហោះវីដេអូនិងរូបភាពជាដើមដោយឡែកនៅថ្ងៃម្សិលមិញនេះអ្នកមេម៉ាយរូបស្រស់លាប់រីយ៉ាបានទិញរថយន្តមួយគ្រឿងម៉ាក Lexus 507 2020យ៉ាងថ្មីស្រឡាងតែម្ដងជាកាដូជូនដល់លោកប្រូសូនីក៏បានបង្ហាញអារម្មណ៍យ៉ាងរំភើបសប្បាយរីករាយពេលបានទទួលកាដូពីអនាគតភរិយារបស់លោកជាមួយគ្នាផងដែរប្រូសូនីក៏បានសាកល្បងជិះប្រូសូនីពិតជាមានអារម្មណ៍សប្បាយរីករាយរកពាក្យថ្លែងពំបានអ្វីដែលកាន់ពិសេសទៅទៀតនោះគឺកាដូមួយនេះទទួលបានពីមនុស្សពិសេសផ្ទាល់តែម្ដងបាទពេលនេះគឺអ្នកនាងឡាប្រយាបានជូនកាដូជាពិសេសទៅដល់ប្រូសូនីគឺឡាន Lexus 507 2021បាទយ៉ាងថ្មីស្រឡាងតែម្ដងបាទប្រូសូនីពេលគាត់ឃើញកាដូយ៉ាងពិសេសដូចនេះគឺគាត់សប្បាយចិត្តយ៉ាងខ្លាំងបាទគឺគាត់ទទួលបានកាដូពីមនុស្សដែលខ្លួនស្រឡាញ់បាទព័ត៌មាននេះគឺត្រូវបញ្ចប់តែប៉ុណ្្នឹងឯងអរគុណច្រើនសម្រាប់ការទស្សនានៅ Channel ខ្មែរ Drama បងប្អូនចូលទស្សនាហើយសូមជួយ Like និង Subscribe ឲ្យបានម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel របស់យើងខ្ញុំបាទអរគុណច្រើនជូនពរបងប្អូនប្រិយមិត្តឲ្យមានសុខភាពល្អអរគុណច្រើនសូមជម្រាបលា